ជនជាតិដើមភាគតិចនៅស្រុកត្បៃមានជ័យខេត្តព្រះវិហារនិងស្រុកកែវសេមាខេត្តមណ្ឌលគិរីស្នើជាថ្មីម្ដងទៀតឲ្យរដ្ឋាភិបាលដកដីដែលបានធ្វើសម្បត្តិទានទៅឲ្យក្រុមហ៊ុនឡានហ្វេងក្រុមហ៊ុនរយហ្វេងនិងក្រុមហ៊ុនបិញភឿមួយមកវិញដោយចោទថាក្រុមហ៊ុនទាំងនោះធ្វើការអភិវឌ្ឍមិនគោរពច្បាប់ភូមិបាលឈូឆាយកម្ទេចចំការដំណាំវលជុំរបស់ពួកគេការស្នើនេះធ្វើឡើងក្នុងសន្និសីទសារព័ត៌មានមួយនៅស្នាក់ការរបស
្រះវិហារលោកអុកពឿនថ្លែងថាក្រុមហ៊ុនឡានហ្វេងនិងរយហ្វេងមិនដែលគោរពច្បាប់នោះទេដោយគាត់អះអាងថាក្រុមហ៊ុននេះបានចូលធ្វើការឈូសឆាយដីចំការរបស់ប្រជាពលរដ្ឋនិងបំផ្លាញទំនៀមទម្លាប់និងជីវិតរស់នៅរបស់ជនជាតិដើមភាគតិចជាជនជាតិយើងខ្ញុំនេះចង់គឺឲ្យដកក្រុមហ៊ុនលុកចូលដីសម្បត្តិសេដ្ឋកិច្ចនោះតែម្ដងកុំឲ្យពិបាកនិយាយច្រើនហើយម្ដងទៀតអានេះប្រយ័ត្នបាទនិយាយទៅហាក់ដូចជាពុកក្មេងមិនអត់មានថាអូឥឡូវក៏គាត់ខំខិតចឹងយើងត្រូវតែដកថយទៅកុំឲ្យជួចចាយនៅកន្លែងនេះអត់មានវាឆ្នាំទេអញ្ចឹងមើលឃើញយើងខ្ញុំនេះវាថប់ទៀតជាទីបំផុតតំណាងជនជាតិដើមភាគតិចភ្នំមកពីភូមិចោចាស្រុកកៅសីមាខេត្តមណ្ឌលគិរីលោកភើអានរៀបរាប់ថាចាប់តាំងពីក្រុមហ៊ុនវៀតណាមបិញភឿមួយចូលទៅជួឆាយប្រៃសហគមន៍និងដំណាំស្រែចំការរបស់ពួកគាត់ធ្វើឲ្យស្ថានភាពប្រជាពលរដ្ឋនៅទីនោះមានភាពដុនដាបព្រោះសហគមន៍ជនជាតិដើមភាគតិចទាំងនោះគិតតែចេញទៅតវ៉ាដើម្បីដីធ្លីរបស់ខ្លួនមិនបានប្រកបមុខរបរអ្វីនោះទេលោកបន្តថាប្រសិនបើរដ្ឋាភិបាលមិនជួយដោះស្រាយបញ្ហាទេនោះគេនឹងបន្តតវ៉ារហូតហើយឈប់គាំទ្របកកណ្ដាលអំណាចពីមុនដំបូងគឺគៀងគួរកម្លាំងប្រជារាស្ត្របោះឆ្នោតដើម្បីជួបជាប់គាត់ជាតំណាងរាស្ត្រគ្រប់គ្រងប្រជារាស្ត្រទូទាំងប្រទេសបន្តទៅវិញបើគាត់មិនមើលឃើញហើយគឺខ្ញុំឈប់ស្រឡាញ់នៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់ជនជាតិដើមភាគតិចមកពីខេត្តទាំងពីរនេះឲ្យដឹងថាអាជ្ញាធរខេត្តព្រះវិហារនិងខេត្តមណ្ឌលគិរីមិនដែលជួយការពារពលរដ្ឋទេផ្ទុយទៅវិញគឺការពារក្រុមហ៊ុនដែលទទួលបានសម្បត្តិដីសេដ្ឋកិច្ចដោយមកគំរាមចាប់ដាក់គុកសម្លុតបំផិតបំភ័យចោទប្រកាន់សហគមន៍ជនជាតិដើមភាគតិចដែលពួកគេការពារដីនិងព្រៃឈើរបស់ខ្លួនសេចក្តីថ្លែងការណ៍រួមឲ្យដឹងថាក្រុមហ៊ុនបិញភឿមួយនៅខេត្តមណ្ឌលគិរីនិងក្រុមហ៊ុនឡានហ្វេងនិងរយហ្វេងនៅខេត្តព្រះវិហារនៅតែបន្តឈូសឆាយដីសហគមន៍ទាំងយប់ទាំងថ្ងៃជារៀងរាល់ថ្ងៃ VOD មិនអាចសុំការអធិប្បាយពីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាននិងអ្នកនាំពាក្យអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកទិដ្ឋសុធាបានទេដោយទូរស័ព្ទចូលមិនមានអ្នកទទួលប្រធានផ្នែកដីធ្លីនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកឡាត់គីមានប្រសាសន៍ថារដ្ឋាភិបាលត្រូវតែចាត់ការចំពោះក្រុមហ៊ុនណាដែលមិនគោរពច្បាប់ព្រោះក្រុមហ៊ុនគ្រាន់តែជាភាគីមួយចូលមកធ្វើការវិនិយោគប៉ុណ្ណោះដូច្នេះក្រុមហ៊ុនត្រូវតែគោរពសិទ្ធិម្ចាស់ប្រទេសលោកបន្តថាចំពោះអាជ្ញាធរថ្នាក់ក្រោមត្រូវអនុវត្តតាមអនុសាសន៍របស់ថ្នាក់ដឹកនាំខ្លួនមិនមែនការពារឲ្យតែក្រុមហ៊ុនដើម្បីលៀបសក្ការៈនោះទេ